បងអូយមួយផ្ទះមិនបានត្រង់គាត់ខ្ញុំផង អញដឹងតែក្រយតែអញអញពីដាក់គូមកផ្ទះនេះហើយផ្ទះជួយជ្រុងមកនេះដើរចាយហ្នឹង យាយដើររត់សុំទានឲ្យរែកចាយតាមផ្លូវហ្នឹង អញ អញញ៉ាយអាចស្មើណាគេអត់ឃើញណាតាណាបាត់ឈឹងអត់មានឃើញសម្ោសោះ ហេអាណាពេលថ្ងៃមិនផឹកអញតើប៉ិនវាថាសុំលុយម៉ែវាហើយដឹងមិនឥឡូវចាំមិញតែហាវិញអូអាណាហេយូរយូរបែមិនលឿនអានេះអញអង្គុយចាំមិនឡើងរំឡើងស្វាយពីនេះមរាអាបានចា អឺគ្នាមកដល់ហើយតេតេដល់ហើយគ្នាមកដល់ហើយ ហេហើយចង់ណាអញយូរយូរម៉េះឥឡូវមានលុយអត់ទៅចុះចូលអីបង ខ្យល់អូនទៅផ្ទះបងហ្មងបងមិនយកលុយម៉ែបានប្រហែល4 50000តាផឹកផ្ទះបងហ្មងអស់លុយតិចហ្នឹងបាយទឹកចុះទៅផ្ទះគ្នាហ្មងទៅឲ្យម៉ែគ្នាធ្វើម្ហូបឲ្យទៅតោះ តារាមិនទៅយើង តោះទៅហ្មងអញ្ចឹង តោះតោះហែងទៅទៅ ទៅ យាយខ្ញុំចង់ឈប់រៀនទៅរកការងារធ្វើជួយយាយនេះ អីអត់ទេអត់ទាន់ដល់អាយុទេចៅកុំនិយាយចឹងចៅ តែយាយខ្ញុំមិននិយាយឯងទេណាខ្ញុំចង់ជួយនិយាយឯងខ្ញុំយាយ អញដឹងហើយចាំនេះសិនឥឡូវអាណិតលឺដល់ប្រណប់ពីខឹងណាគឺជួយឧបត្ថម្ភបើអូងឯងលេលើហើយងឯងលេលើទៀតខ្លួនជាស្រីឲ្យចៅឲ្យរៀនបានថ្នាក់ទី10ទី11ហ្នឹងទៅ ចាយាយ ហើយជាន់ដល់អាយុទេនៅ2ឆ្នាំទៀតនោះចៅឲ្យខំរៀនទៅអត់តម្រេះអត់កើតទេណាគេអត់យកទេរោងចក្រក៏អត់នេះដែរតើយើងដល់អាយុដល់អីចឹងនិយាយចេះទ្រាំដើររកអេតចាយត្រេកត្រាក់លក់នេះលក់នោះទេតាក់ទៅផ្សារទៅអី ចាចឹងអត់អីយាយចាំខ្ញុំរៀនតក៏បានដែរយាយ អូថ្ងៃត្រេកតាក់ម្លឹងហើយថ្ងៃចេះខំរស់មួយយាយទៅចៅហើយយាយតស៊ូរាល់ថ្ងៃយាយចង់អស់ប្រឆេះហើយតាមស្រាប់អូថ្ងៃថ្ងៃមួយអាណប់អើ70000មកកុំឲ្យអាណប់ដឹងអូថ្ងៃមកយកទាំងអស់មានបានរៀងថ្ងៃថ្ងៃទៅរកអូសបងប្អូនទៅរកអូសហ្នឹងវាលូកយកទាំងអស់វាមកបោកចានបោកឆ្នាំងអញប្រាប់ថ្ងៃអញចុកឈាមណាប៉ុណ្ណឹងធ្វើម៉េចបកូនហើយធ្វើម៉េចបោះបង់វាចោលណាអញ្ចឹងបើម៉ែថ្ងៃគេរត់ចោលអញ្ចឹងគីណាគី ចាយាយ ព្រមមកចៅ ទៅវត្តដល់ផ្ទះគ្នាហើយមកចូលនេះផ្ទះគ្នាហើយមកចូល ងាប់ហើយមួយផ្ទះប៉ិនត្រង់មាត់ ពូម៉ែពូម៉ែមកម៉ែ រោករាច់ អូផឹកស៊ីតាយើង រាប់អាន នាំ គាត់ គេបលី អូចូលមកផ្ទះគ្នាម៉ែ ចា ពូម៉ែខ្ញុំមកម៉ែមើលមើលម្ហូបមើលធ្វើពូម៉ែហូបម៉ែ ចេះខ្មាស់គេអត់មានកន្លែងណាអត់ទេ ពូម៉ាក់ខ្ញុំមកហើយម៉ែរៀបចំទៅម៉ែទៀតហើយម៉ែចឹងខ្ញុំចង់នាំគេមកចង់ឲ្យស្គាល់ អីបើបើយើងអត់នឹងនឹង ឥឡូវម៉ែទៅរៀបចំទៅរៀបចំទៅរៀបចំ អូនណាមកចូលមកកូន ម៉ែរៀបចំ មកចូល ហើយពូម៉ែមក អត់កន្លែងអូនងើបឲ្យភ្ញៀវ ចូលចូលយកមកចូលផ្ទះគ្នា អេអា មកចូលមក បងមិនបាច់ចូលទេមួយផ្ទះមិនបានត្រង់គាត់ខ្ញុំផង មែនហ្នឹងហែង អូលោកកៅ អញដឹងតែក្រយលហាញអញពីដាក់គូមកផ្ទះនេះហើយផ្ទះជួយជ្រុងមកនេះជឿអា ពូម៉ែអើយអាចឹងឯងបានដើមអញមិនសមហ៎មើលពួកអញពួកស៊ីវិល័យពួកដើរហាមកទៅអញអានេះគេទៅបានហាពួកក្រៅហ្នឹងអត់នឹងអាចយិត នេះគឺហៅឲ្យឯស្មានអ្នកមានម៉ែមួយ ខំ ចំនួន រាប់អាននេះមើលទីហើយមើលពួករៀងឲ្យមើលឥឡូវ រ៉ា ឃើញដល់ចឹងហើយឃើញអត់សម្លៀកការស្លៀកពាក់រៀងត្រឹមត្រូវ ងាប់ហើយមកកូននេះម៉ែមើលដូចអ្នកសុំទៀនណា ហើយមើលម៉ែมันមុខនិយាយនិយាយអារ៉ានិយាយដើរសុំទៀននៅខាងស្អីហ្នឹងដើរវាចាយហ្នឹង យាយដើររត់សុំទៀនឲ្យរែកចាយតាមផ្លូវហ្នឹង អញ អញញ៉ាយអាចស្មានណាគេ គាត់ខ្ញុំឈប់រាប់អាក្រហាមទៀតមកអាឆ្កែទេក្រហាមមកតង់តង់លីបអីទៅ ហាមកចង់តោងគេ មកអាឆ្កែ ពូម៉ែធ្វើទេពូម៉ែ ក៏ ពូម៉ែ ប្រាំក្រលហាមកចង់រាប់អានខ្ញុំ អត់កំណត់អាឆ្កែទេទៅយើងកំណត់នេះមកគាត់អាឆ្កែ ពូម៉ែឥឡូវមើលដល់ថ្នាក់ហ្នឹងសំធ្វើចឹងមែនណាម៉ាក់ពូម៉ែពូម៉ាក់សំធ្វើចឹងសោះរាប់អានគ្នាយូរហើយសំវាធ្វើដល់ថ្នាក់ហ្នឹងដឹងខ្លួនខុសហើយម៉ែកូនដឹងខ្លួនម៉ែកូនខុសម៉ែម៉ែលោកចើហត់ចូលម៉ែចូលយ៉ាមិនបាយចូលមិនបាយដល់មកចូលផ្ទះដល់មិនបាយជ្រះអូថ្ងៃនេះទេហ៎ចាក់ចូលដល់ចូលផ្ទះចឹងអូដល់វាសៀ chẳng bỏ hai mày gì chứ lấy gì mày lấy mày trời ơi mày nhầm chết mày ម៉ែកូនខុសម៉ែអើយ ម៉ែជឿម៉ែអត់ណា ម៉ាក់កូន ជឿម៉ែអត់ កូនហើយម៉ែអើយកូន ខ្លួន ខុស យើង ម៉ែ ក្រកូនឯងទៅរាប់អានមួយគេអ្នកមានឃើញគេពើមទៅអើមដល់ម៉ែ ទោះម៉ែកូនខុសម៉ែអើយកូនដឹងខ្លួនហើយម៉ែ យើងចាក់តងអាឋានៈដូចគ្នាអាពួកអត់ឃ្លានដូចគ្នាបានគេអត់មើលងាយគេអ្នកមានគេមើលងាយគេមានកាប់គ្រប់ឲ្យកូនឯងទៅ កូនដឹងខ្លួនខុសហើយម៉ែ គេមកដៀលដល់ម៉ែចិត្តតែម៉ែអ្នកសុំទៀនកូនឯងកូនកូនឯងគួរដឹងកែកំណើតរកអនាគតឲ្យកូន3នាក់ហ្នឹង កូន ផង ទីទោសម៉ែ អាណិតម៉ែ កូនខុសម៉ែ អាណិតប្អូនដែលមើលអាណប់ទៅវាចាស់ហើយវាអត់រកប្រពន្ធរកកូន ម៉ែអើយកូនដឹងខ្លួន តែធ្វើនឹងធ្វើឲ្យប្អូនអត់អនាគតពីឃើញឯងអាវ៉ាសែចឹងកណាគេយកប្អូនធ្វើជាប្តីគួរណាអាណិតម្ដាយដែលរកអេបចាយ កូនដឹងហើយម៉ែ រកការងារធ្វើរកចំណងរកអីចិញ្ចឹមកូនណាកូនណាឈប់ធ្វើគប់មួយគេអ្នកមាន បាទម៉ែកូនខុសម៉ែកូនអើយប៉ាដឹងខ្លួនខុសកូនចាប់ថ្ងៃនឹងប៉ាជប់ដើរលេងដើរមួយពាក់ទៀតហើយខំរៀនណាកូនណាខំរៀនទាំងអស់គ្នាប៉ាខុសប៉ាដឹងខ្លួនខុសម៉ែម៉ែលើកលែងទោសកូននោះម៉ែ ម៉ែអត់មាន អត់ខុស ខឹងសម្រាប់កូនទេកូនណាម៉ែគិតតែចង្វេកកូនឯងចាប់ពីស្អែកទៅរកការងារធ្វើរកចំណងរកអីមិនខ្វះការងារធ្វើទេយើងរកតាមកម្លាំងធនធានយើងយើងចេះធ្វើអីរកនឹងទៅជួយចិញ្ចឹមកូនជួយចន្ទុកម៉ែផងម៉ែហត់ម៉ែនឿយណាស់អាណិតតែនប់ហើយរោងចក្រតម៉ោងយប់ណាយប់ណីបានលុយមកហែងមកយកអស់អស់ញ៉ាំអត់រៀនប្រាប់វាណាបើប្រាប់មានរឿងទៀត ទឹកចិត្តម្ដាយអញ្ចឹងមិនត្រូវការដើរដុតកូននេះដុតកូននោះឲ្យកូនឆ្លោះគ្នាទេយើងធ្វើជាម្ដាយគេកាន់តែអយុត្តិធម៌មិនតបណាចោលណាទេប៉ុន្តែតាថាទៅវាមានរឿងម៉ែអញ្ចឹងទឹកចិត្តម្ដាយកូនណាឈប់ណាកូនណា កូនដឹងហើយម៉ែ មកយ៉ាងណាដល់គេឌៀចឹងមិនស្វាងមុខបានដឹងខុសបង បងខុស បងឲ្យកូន បងខុស គ្នាខុសហើយ ឥឡូវបងបងឯងដឹងខុសដឹងអីអីមើលកូនមើលអីទៅកុំធ្វើបាបម៉ែពេកម៉ែក៏ខំដើររកអីចាយអីនាំបាន500 1000វេទនាណាបងចិញ្ចឹមកូនបងឯងដល់3នាក់បងឯងគិតមើល បងដឹងហើយបងបងខុសហើយ